សួស្តីអ្នកទាំងអស់គ្នាជាទីនឹករលឹកនិងជាទីគោរពស្រឡាញ់រាប់អានបាទសម្រាប់ថ្ងៃទី28ខែតុលាឆ្នាំ2025នេះបាទសម្រាប់តម្រុយឆ្នោតយួនបាទយើងក៏មាននៅតម្រុយលេខល្អល្អដែលខ្ញុំបានបានធ្វើការសម្រិតសម្រាំងនិងយកមកធ្វើការចែកជូនទៅកាន់បងប្អូននៅក្នុងវីដេអូនេះចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចធ្វើការជួយចុច like ចុច share ទាំងអស់គ្នាហើយ comment 168ដើម្បីទទួលបាននៅលាភសំណាងត្រូវឆ្នោតទាំងអស់គ្នាបាទមុននឹងយើងចូលទៅកាន់តម្រុយបងប្អូនជួយចុច follow page អ្នកមួយផងបាទអញ្ចឹងសម្រាប់ឆ្នោតយួនបាទសម្រាប់ឆ្នោតយួនថ្មីយួនចាស់ថ្ងៃទី28ខែ10ឆ្នាំ2025សម្រាប់វេលាម៉ោង10:35នាទីព្រឹកលោកយាយលោកតាបងប្អូនទាំងអស់គ្នាសូមធ្វើការលេងខ្ទង់10និងលេងខ្ទង់20បាទបាទចំពោះខ្ទង់10នេះសូមធ្វើការបូក10គាត់11លេង A B C D ហើយចំណែកខ្ទង់20គឺយើងយក27 28បាទដើម្បីធ្វើការផ្សងសំណាងបាទលោកយាយលោកតាបងប្អូនសម្រាប់អ្នកដែលចង់បានលេខបុកប៉ុស្តិ៍បាទគឺយើងមានលេខបុកប៉ុស្តិ៍លេខតូច2គ្រាប់បុក2ប៉ុស្តិ៍សេវាត្រឹមតែ80000រៀលទេបងប្អូនឆ្នោតចិញ្ចំទៅយកសេវាពីបងប្អូនអញ្ចឹងបងប្អូនដែលមានបំណងចង់បានលេខម៉ោង4កន្លះគឺយើងមានអធិស្ឋានលេខម៉ោង1កន្លះគឺយើងមានលេខតូច2គ្រាប់បូក2ប៉ុស្តិ៍សេវា80000ហើយសម្រាប់ម៉ោង4ក៏ដូចគ្នាបាទគឺយើងមានលេខតូច2គ្រាប់បូក2ប៉ុស្តិ៍សេវា80000ដូចគ្នាហើយតកតងជាមួយនឹងសេវានេះគឺសូមបញ្ជាក់ឲ្យហើយគឺឆ្នោតចិញ្ចំទើបយកសេវាមិនតម្រូវឲ្យបងប្អូនធ្វើការបង់លុយបង់កាក់មុនទេអញ្ចឹងលោកយាយតាបងប្អូនទាំងអស់គ្នាអាចធ្វើការតាក់ទងមកសុំទាំងអស់គ្នាបានពុកម៉ែមីមីបងប្អូនយើងបន្តទៅមុខទៀតបាទសម្រាប់ម៉ោង6:35បាទសម្រាប់ម៉ោង6:35នាទីពេលល្ងាចពុកម៉ែមីមីទាំងអស់គ្នាសូមលេងខ្ទង់7បាទនិងសូមធ្វើការលេងមួយខ្ទង់ទៀតគឺយើងលេងខ្ទង់8បាទបាទចំពោះខ្ទង់7នេះសូមបូក76 77ធ្វើការត្រី A B C D បាទហើយចំណែកខ្ទង់8នេះគឺយើងយក85 86បាទ85និង86សម្រាប់ធ្វើការលេងនៅប៉ុ ABCD នៅម៉ោង6:35បាទអញ្ចឹងសម្រាប់ពុកម៉ែមីងដែលចង់បានលេខពិសេសពិសេសសូមបងប្អូនធ្វើការ chat ជួបពេកទាំងអស់គ្នាបាទសូមបញ្ជាក់គឺយើងចូលចំចំតែម្ដងបាទសម្រាប់ម៉ោង1កន្លះនិងម៉ោង4កន្លះ2ម៉ោងនឹងអញ្ចឹងបងប្អូនទាំងអស់គ្នាកុំអោយខកខានក្នុងការអាយុលេខអាចធ្វើការ chat ជួបពេកទាំងអស់គ្នាអរគុណជូនពរសំណាងល្អទាំងអស់គ្នាសូមគោរពលា។